ទៀតមិញដាច់បាទមិញអស់ទូរស័ព្ទមួយអស់ថ្មបងប្អូនទូរស័ព្ទមួយអស់ថ្មហើយមិញសេវា97វានេះវាអត់លោតសេវានឹងមិនវាចេញខ្ញុំចង់បង្ហាញបងប្អូនតេតទៅនឹងការផលិតស្លឹកគឺសំខាន់ណាស់សម្រាប់ទុរេនហើយទុរេននេះគឺយើងធ្វើការមួយគាត់តាំង4ខែមកហើយឥឡូវចូលមើលមើលមើលផ្ការ៉េមិញដាច់បងប្អូនណានេះផ្កាផ្កាប៉ុន្មានភាគរយហ្នឹងរ៉េ ចូល95% 95%ណាលឿននៅឆ្នាំនេះលឿនណាស់ លឿនតិច រឿងលឿនណាស់ហើយនៅមើលផ្កាចេញពីគល់មើលណា ជើងកដោ បាទ បីជើងកដោ ពីជើងកដៅណានេះបងប្អូនណាផ្កាផ្កាអឺចង់ឲ្យមករ៉េឲ្យចំណាប់អារម្មណ៍តិចមើលពីតាក់ផ្ទងពីផលិតស្លឹកមកគឺមិនដែរស្លឹកទី1 មួយស្លឹកគុណភាព ស្លឹកចេញមកគុណភាពហ្នឹងមិនខ្លះតែគុណភាព ហ្នឹងមានន័យគុណទ្រាវាស្លឹកវាធំក្រាស់ ហឹម ឲ្យល្អសម្រាប់ផលិត ផ្កា ផ្កាមកពេញលេញទៅហ្នឹង OK អានេះតកតងទៅនឹងការផលិតស្លឹកគឺមានន័យថាយើងធ្វើផលិតស្លឹកមកគឺគុណភាពគុណភាពហ្នឹងមានន័យថាធំក្រាស់បៃតងពេញ chlorophyll ណាអានេះព្រោះព្រោះយើងយើងដឹងហើយថាការធ្វើទុរេនគឺការផលិតស្លឹកនេះគឺជាចំណុចចំណូលសំខាន់ផលិតស្លឹកបានពេញលក្ខណៈស្លឹកមានធម៌ពលស្លឹកក្រាស់ស្លឹកពេញ chlorophyll បៃតងចាស់ហើយបានយើងមកដល់និយាយពីរឿងវគ្គផ្កាអញ្ចឹងវគ្គផ្កានៅឡូនេះមិញមិនបានដើមមិនថង 4000 4 4000ដើមជាងណាហើយឆ្នាំនេះខ្សែប្រកង់ធ្វើទាំង3ឡូ3ចកា គឺទាំង3ចកា បាទ3ចកាប្រហែល10000ដើមជាងណា ជាង ជាង10000ដើមអញ្ចឹងគឺជាជាគេហៅការទទួលខុសត្រូវមួយធំសម្រាប់ខ្សែប្រកង់ជាមួយនឹងចកានិខៀវបង្ខេតដែលខ្ញុំពិសេសគឺខ្លួនខ្ញុំផ្ទាល់គឺធ្វើការមួយហៀជាមួយនឹងហៀមេហើយនឹងមេកាអញ្ចឹងមកដល់ឥឡូវនេះឡូនេះឡូជាប់ផ្លូវធំនេះបើខ្ញុំសំមិញក៏ខ្ញុំដើរមើលដែរពឺផ្កាគឺកម្រិតប្រហែលភាគរយសូមមករ៉េបញ្ជាក់ម្ដងទៀតមើល 95% 95%ណាលឿនជាងឆ្នាំមុននេះឬក៏គិតថាមិនដែរភាពស្រស់អីមិនដែរ ភាពចង់និយាយថាលឿនជាងឆ្នាំទៅហើយភាពស្រស់របស់វាល្អជាង OK អញ្ចឹងស្រស់ឃើញថាផ្កាមិនដែរពុះពីចេញពីពុះមើលអីឬក៏មិនដែរ ពីពុះមេឃមកប៉ះចេញមកខ្នងទៀត OK ហើយឆ្នាំនេះ មកនិយាយដល់ចេញមក ពេក ចឹងថាសោះដើមហ្មងណា ពីមេផ្កា full option មួយសេះប្រកង់ណាហើយក្នុងហ្នឹងគឺយើងមានបាញ់សំបាញ់អូសផ្នែកផ្កាអីមួយសេតមកហើយណា បាទ នេះអញ្ចឹងមកមកខ្នេះមែនទេមើលមកនេះយកបងប្អូនណាចង់បង្ហាញបងប្អូនផ្កានេះផ្កានេះបាទបាទអញ្ចឹងមកដល់វគ្គនេះមេគាត់ចាប់ផ្ដើមអីគាត់បដើទឹកឡើងហ្នឹងមែនទេដែលឡើង ទៅដាក់ ទៅឡើងទៅឡើងទឹកណាទៅឡើងទឹកហើយអញ្ចឹង វគ្គហ្នឹងវាអត់ត្រូវការទឹកហើយ បាទគេណាវាត្រូវការទឹកឲ្យទៅឡើងទឹកណាជាងចកានេះគឺជាចកាមួយខ្នាតធំនៅក្នុងតំបន់បែកលូងហើយការសម្រេចចិត្តរបស់គាត់ឆ្នាំនេះគឺដើរមួយសេះប្រកង់ហើយខ្ញុំធ្វើការមួយគាត់ជាប់ប្រហែលខែមុននេះឥឡូវនេះគឺនៅបឹងកេតនេះយើងថាជំហានទី2ព្រោះជំហានទី1គឺយើងផលិតស្លឹកជំហានទី2គឺយើងផលិតផ្កាឥឡូវនេះផ្កាគឺយើង90%នៃចំការហើយនៅក្នុងនៅឡូនេះ ទៅមើលមកឡូមកដើមទៀតមើលប្រូខាងណាក៏បាននេះទេបងប្អូនណារៀងល្ងាចទេបាទរៀងអឺជាទុំជាទុំតិចចឹងរៀងល្ងិតល្ងិតតិចតែចង់បង្ហាញបងប្អូនណានេះនេះមកដើមទៀតបង្ហាញមកដើមទៀតនេះផ្កាណាផ្កាបងប្អូនមើលនេះបាទ ឆ្នាំនេះផ្កាចេញពីគល់មែកចេញពីគល់មែកចេញពីមែកមេណាបាទ OK ហើយ ឆ្នាំនេះយើងយើងមួយចំណុចមួយទៀតក្រៅពីយើងធ្វើស្លឹកបានឥឡូវនេះចាប់ផ្ដើមធ្វើផ្កាហើយផ្កាមិញមកបញ្ជាក់មិញថាយើងផ្កាអីផ្កាស្រស់ផ្កាវិពុះមែកណាហើយមានចំណុចអីទៀតដែលចាប់អារម្មណ៍អីទៀតបង្ហាញតិចមើលសួរតាមជាក់ស្ដែងណាអត់មានចាំអីទេ វាចាប់អារម្មណ៍ ចាប់អារម្មណ៍អីទៀតមើលមកមួយរយៈ បងគាត់ធ្វើបាយយ៉ាងឡើងក្រេបខ្លះ ឡើងហ៎ក្ឡើងហ៎ បាទ មានន័យថាយើងធ្វើទៅគឺបច្ចេកទេស សមស្របមួយវគ្គទៅមួយវគ្គ តាមវគ្គមួយខ្លះ ហើយផលិតផលមានគុណភាពព្រោះយើងមានតែបច្ចេកទេសប៉ុន្តែផលិតផលយើងប្រើទៅគឺអត់មានប្រសិទ្ធភាពក៏ជាចំណែកមួយដែរណាអញ្ចឹងមានន័យថាតាំងពីស្លឹកមកដាក់ស្លឹកគឺស្លឹកមកបឹសហ្មងណាហើយចាំឯវគ្គស្លឹកធ្វើអីខ្លះបាញ់ដាក់ជីអីខ្លះវគ្គស្លឹកត្រឡប់ ដូចជា Method មួយ method មួយជាមួយ អីទៀត ដូចជា 15 15 5 15ហើយ មាននៅ comment ដែរណា បាទ OK និយាយគ្នា OK អញ្ចឹងនេះជាលទ្ធផលមួយព្រោះខាងសេះបកង់គឺបងប្អូនដឹងហើយយើងធ្វើអីក៏ដោយគឺចុងក្រោយគឺលទ្ធផលនៅចំការណាអញ្ចឹងចំការគាត់នេះធំណាស់มันងាយគ្រប់គ្រងត្រូវការធនធានមនុស្សត្រូវការការតាមដានច្រើនព្រោះចំការគាត់ចូល10000ដើមជាងមកមើលដើមនេះទៀតរោមកដើមនេះទៀតមកបងប្អូនណានេះស្លឹកស្លឹកគាត់ណាស្លឹកណាបងប្អូនគាត់ចាប់ផ្ដើមបដែទឹកអីណាឥឡូវដាក់ទឹកប៉ុន្មាននាទីមើលដែរ គឺចាប់ដើម5 5 10ហ៎មានន័យថាតឡើងណាតឡើង ទៅកន្លែងដាក់រងថ្ងៃ ហឹមមិនមួយថ្ងៃឡងថ្ងៃឬរាល់ថ្ងៃ រងថ្ងៃ រាល់ថ្ងៃ ពេលធ្វើការទៅវិញទៅដាក់ OK អញ្ចឹងដើមនេះក៏ផ្កាផ្នែកផ្កាមកច្បាស់ហើយនេះ វាគាត់ឡើងមកវិញវិញ OK OK អញ្ចឹងចង់បង្ហាញបងប្អូនមួយទៀតក្រៅពីការផលិតផ្កាខ្ញុំចង់បង្ហាញអំពីការគ្រប់គ្រងពីងពាងក្រហមអញ្ចឹងការ វគ្គសំខាន់ហើយ បាទ វគ្គសំខាន់ហើយវគ្គសំខាន់ណាស់ណា ជាងខោមកហើយដល់ពេលដែលជាងខោវាចង់មកហើយ ហឹម ហើយពួកខ្ញុំកំពុងចំចាត់ការហើយ ចាត់ការនេះបាញ់បាញ់ពីម្សិលមិញអាស្ពីរ៉ូហ៎ បីបីស្ទីរ៉ូ OK មករទ្ធាបង្ហាញទីមើលរដ្ឋា ពីលិច នេះម្សិលមិញម្សិលមិញណាបាញ់ម្សិលមិញនេះក៏បាញ់អាស្ពីរ៉ូណា គឺបីស្ទីរ៉ូនេះ នេះអាស្ពីរ៉ូថ្មីបងប្អូនណាអាស្ពីរ៉ូថ្មីកំហាប់ខ្ពស់ជាងមុនប្រសិទ្ធភាពខ្ពស់ជាងមុនណាអាស្ពីរ៉ូបូកជាមួយដលិចណាដលិច រៀប ព្រៃជំរាបអញ្ចឹងអឺអឺយើងប្រើប្រហែលតែមួយរ៉េ ក្នុង 1000លីត្រ អានេះឌីលើកហ្នឹងមក10 ហើយ ស្ទីរ៉ូហ្នឹង2 10 ពីដល់1000លីត្រណាហើយអាស្ពីរ៉ូនេះខ្ញុំបញ្ជាក់បងប្អូនគេហៅថាតម្រង់សុវត្ថិភាពបងប្អូនខ្លះថាថ្នាំត្រជាក់ប៉ុន្តែយើងប្រើពាក្យថាបច្ចេកទេសយើងហៅថាប្រភេទសុវត្ថិភាពជាតម្រង់ SC ដែលប្រើទៅគឺអត់រលាកផ្កាទេព្រោះបងប្អូនដឹងហើយថានៅដំណាក់កាលផ្កានេះគឺយើងប្រុងប្រយ័ត្នមែនទែនថ្នាំដែលបាញ់ទៅលើស្លឹកអាចភាយឆាឬក៏អាចប៉ះទៅលើផ្កាព្រោះផ្កាជាកោសិកាថ្មីខ្ចីអញ្ចឹងយើងត្រូវសុវត្ថិភាពពិសេសគឺតម្រង់អឺ LC LC គឺខាងសេពកង់យើងអត់ណែនាំទេនៅពេលដែលដំណាក់កាលផ្កានៅខ្ចីផ្កានៅចេញអត់ទាន់ច្បាស់លាស់ណាមានន័យថាអត់ទាន់ជើងកដោប៉ុន្តែបើចាប់ពីជើងកដោផ្កាមកច្អល់ដៃមកយើងអាចប្រើបានណាអញ្ចឹងអាស្ពីរ៉ូជំនាញកម្ចាត់ពេញពីងក្រហមហើយជាប្រភេទកំហាប់ថ្មីហើយនឹងមានជំនាញកម្ចាត់ពេញពីងក្រហមហើយអត់ប៉ះពាល់ទៅដល់ផ្កាអញ្ចឹងតិចទៀតយើងដើរឆែកមើលណាជាមួយបងប្អូនបាទអញ្ចឹងយើងឆែកមើលឡូដើមណាក៏បានដើមណាបាទនេះជំនាញរដ្ឋាមករទ្ធាមកនេះមកអញ្ចឹងរដ្ឋារដ្ឋាគឺជាបុគ្គលិកកសេះបកងប្រចាំនៅតំបន់បែកលូងហើយអ្នកបែកលូងមើលនិយាយពីប្រវត្តិរៀនហើយនឹងធ្វើការមួយសេះបកងមើលមករយៈនេះ បាទខ្ញុំចូលមួយសិទ្ធិកងបានចិត្តមួយឆ្នាំ ជិតមួយឆ្នាំហ្នឹងណា បាទបាទ15ថ្ងៃទៀតមួយឆ្នាំ ហើយការរៀនរៀននៅសាលាណាចកាដូង រៀនសាលាចកាដូង ចកាដូងជំនាញអីគេ សិទ្ធិសាស្ត្រ សេដ្ឋសាស្ត្រណាហើយជាអឺបងអូនជាជាធនធានមនុស្សណានៅក្នុងតំបន់បែកលូងហើយមួយរយៈនេះមួយសេះបកង់ចេះច្រើនណា បាទចេះច្រើន ចេះបាទចេះបានច្រើនណាស់ បាទ អាចជួយអ្នកបែកលូងទៅលើបច្ចេកទេសការប្រើប្រាស់ជីថ្នាំផលិតស្លឹកផលិតផ្កាអឺថែទាំអីផ្សេងផ្សេងៗណា បាទ OK ហើយឃើញខាងនេះអឺខាងនេះអឺលោកប្អូនអាម៉ារ៉ែលមេកាមេកាចកាហៀណានៅនេះគេបង្កេតហើយកាន់ចកានេះប្រហែលឆ្នាំហ្នឹង កាន់ការហ្នឹងចូល 7ឆ្នាំចិត្ត 7ឆ្នាំណាហើយទៅនឹងឆ្នាំនេះមានអារម្មណ៍ថាប្លែកមួយសេះប្រកាស ហ៎ បានមិនដែលធ្វើបានដូចដល់ឆ្នាំហ្នឹង ឆ្នាំនេះល្អ កន្លងមកវាធ្លាក់តិច ហឹម តែបានចូលមួយខាងក្រុមហ៊ុនសិប្បកម្មមក ឃើញថាវាថាដាក់ស្លឹកគឺបានស្លឹកណាដាក់ផ្កាគឺបានផ្កា បាទ ណាអញ្ចឹងយើងទៅមើលពីងពីងក្រហមទាំងអស់គ្នាណាពីងពីងក្រហមណាអញ្ចឹងអញ្ចឹងយើងឆែកទៅចឹងយើងបាញ់ពីប្រហែលពីម្សិលមិញណា បាញ់ម្សិលមិញ ម្សិលមិញឡូនេះបាញ់ម៉ោងប្រហែលពេលព្រឹកឬក៏អីមកទេ ព្រឹក បាទ បាញ់ពីព្រឹក បាញ់ពេលព្រឹកណាអញ្ចឹងបាញ់ពេលព្រឹកនេះមើលឃើញមិនដែររដ្ឋាឆែកតិចមើលនៅសល់ប្រហែលបាទជាធម្មតាពេញពីងក្រហមឬក៏ការប្រើប្រាស់ថ្នាំកម្ចាត់សត្វល្អិតក្រោយពេលដែលយើងប្រើគឺចន្លោះខ្ទង់2ថ្ងៃអញ្ចឹងថ្ងៃនេះទៅនឹងបានមួយថ្ងៃថ្ងៃនេះអញ្ចឹងយើងកេតទៅឃើញនៅសល់ប្រហែលភាគរយឬក៏ស្អាតរដ្ឋា យើងវាយើងបាញ់បានរយៈពេលមួយថ្ងៃនេះយើងឃើញថាវាមានមានដើមខ្លះវាបាត់អស់ដើមខ្លះនៅនៅ10%ទៀត នៅ10%ណា បាទដោយ អញ្ចឹង សារយើងបាញ យើង ់ទឹកបាន យើងនឹងតាមដាននៅថ្ងៃសម្លងស្អែកមួយថ្ងៃទៀតយើងនឹងប្រកាសណាហើយជាជាបទពិសោធន៍យើងជាមួយនឹងកសិករផ្សេងៗអាស្ពីរ៉ូថ្មីនេះបាទ ខ្ញុំឲ្យ ដើម្បីតំបន់បែងលូងមិនដែររដ្ឋានៅ ខ្ញុំឲ្យកសិករបាញ់អាស្ពីរ៉ូនេះអឺខ្ញុំបាញ់រយៈពេល4ថ្ងៃអាស្ពីរ៉ូមួយលីត្រហើយនឹងប្រេងជំរាបមួយដបនេះអឺបាញ់រយៈពេល4ថ្ងៃទៅឆែកមើលវាបាត់អស់ ប្រហែលភាគរយចង់ចូល100%ឬក៏ អាចថា100%បង OK 100% យើងឆែកមើលអត់មានដោយសារយើងមើលឃើញវាច្រើនដែរ OK អញ្ចឹងនេះជាលទ្ធផលមួយនៅចំការដែលគាត់ទើបនឹងបាញ់បាន មួយថ្ងៃ មួយថ្ងៃថ្ងៃនេះណាបាញ់ពីម្សិលមិញហ្នឹងបាញ់ពេលព្រឹកហ្នឹងបាទ បាញ់ម្សិលមិញពីព្រឹក ពេញពេលព្រឹកហ្នឹងអញ្ចឹងយើងបន្តតាមដានទៀតប៉ុន្តែមកដល់ថ្ងៃនេះយើងឃើញថាវាលែងវាវាមានន័យថាមើលទៅគឺគឺស្ងាត់ណាខ្ពស់ណាវាចូល80%ប៉ុន្តែយើងត្រូវតាមដានវាបន្តទៀតមួយថ្ងៃម្លងមួយថ្ងៃស្អែកទៀតណាបាទហើយបងប្អូនដឹងហើយថាការធ្វើទុរេនអឺមុខសញ្ញាណសត្វល្អិតដែលយើងធ្លាប់ជួបសំខាន់សំខាន់បំផុតនៅវគ្គបាទនៅវគ្គផ្កានេះវគ្គផ្កាឬក៏យើងនិយាយថាវគ្គដាច់ទឹកភ្លៀងចុងរដូវពីខែ11ខែ12នេះទៅខែ1ខែ2រហូតទៅដល់ខែ3បាទអញ្ចឹងពីងពីងក្រហមគឺជាមុខសញ្ញាណមួយដែលបងប្អូនត្រូវអង្កេតឲ្យបានជាប់លាប់ពីព្រោះពេញពីងក្រហមនេះគឺជាមុខសញ្ញាណនៃការបំផ្លាញស្លឹកចាស់ណាបាទស្លឹកចាស់គឺជាស្លឹកដែលយើងខំផលិតតាំងពីផលិតស្លឹកទី1ផលិតស្លឹកទី2ណាយើងដាក់សាមសារធាតុចិញ្ចឹម PK ខ្ពស់កាល់ស្យូមអីអាម៉ាណូអាស៊ីតអីផ្សេងផ្សេងៗដើម្បីឲ្យស្លឹកនេះមានសមត្ថភាពផលិតអាហារសារធាតុចិញ្ចឹមដើម្បីទៅដល់ការកកើតផ្កាណាបាទព្រោះស្លឹកចាស់ពេញលេញស្លឹកមានធម៌ពលយើងធ្វើអឺដើម្បីផលិតផ្កាអញ្ចឹងអឺនៅពេលដែលស្លឹកចាស់យើងដាក់សារធាតុចិញ្ចឹមពេញគ្រប់ក៏ជាអាហារដ៏ឆ្ងាញ់សម្រាប់ពពួកពេញពីងក្រហមដែរណាអញ្ចឹងការតាមដានពេញវត្តមានពេញពីងក្រហមតាមចការនីមួយមួយបងប្អូនត្រូវតែបង្កើនការតាមដានបង្កើនការគ្រប់គ្រងហើយនឹងរកធាតុសកម្មណាដែលប្រើទៅគឺមានជំនាញកម្ចាត់បានល្អណាបាទមានសុវត្ថិភាពទៅដល់ផ្កាណាបាទមិនឆេះផ្កាបាទបាទពិសេសគឺប្រភេទតម្រង SC សុវត្ថិភាពណាអញ្ចឹងការគ្រប់គ្រងពេញពីងក្រហមដំណាក់កាលនេះគឺជាចំណុចស្នូលសំខាន់ពីព្រោះកាលណាតែយើងអត់បានតាមដានពេញពីងក្រហមហើយពេញពីងក្រហមកោតញ្ជក់ទៅលើកោស្លឹកធ្វើឲ្យស្លឹកនឹងស្លេកស្លឹកនឹងបាត់បង់ក្លូរ៉ូហ្វីលស្លឹកនឹងលែងមានសមត្ថភាពធ្វើរស្មីសំយោគហើយអាចឈានទៅដល់ការជ្រុះស្លឹកចាស់នេះនឹងនាំទៅដល់បរាជ័យនៃការជ្រុះផ្កាបាទរហូតទៅដល់ជ្រុះផ្លែបាទជ្រុះផ្លែព្រោះធម្មតាកាលណាតែស្លឹកគ្រឹះស្លឹកគោលនេះជ្រុះនឹងមានវត្តមានស្លឹកថ្មីមកចេញកំហុកនឹងធ្វើឲ្យផ្កានឹងឬក៏ធ្វើដល់ផ្លែអាចជ្រុះណាបាទអញ្ចឹងនេះគឺជាចំណុចមួយហើយការបង្ហាញនេះគឺចង់បង្ហាញបងប្អូនអំពីប្រសិទ្ធភាពនៃការគ្រប់គ្រងពេញពីងក្រហមដោយអាស្ពីរ៉ូហើយនឹងការផលិតផ្កាការធ្វើងារការងារជាមួយនឹងអឺចំការនិខៀវបង្កេតដែលជាចំការមួយខ្នាតធំនៅតំបន់បៃលូងបាទព្រោះសេះប្រកង់គឺយើងធ្វើការមួយគាត់ផ្ដោតទៅលើបច្ចេកទេសវិជ្ជាជីវៈនិងការប្រើប្រាស់ធាតុចូលជីថ្នាំកសិកម្មគឺចំគោលដៅណាបាទចំគោលដៅណាបាទអញ្ចឹង អរគុណបងប្អូនដែលបានតាមដានហើយមានសំណួរឬក៏ចង់ការប្រាស់ប្រាស់ធាតុចូលជីថ្នាំកសិកម្មអីផ្សេងផ្សេងៗបងប្អូនអាចតាមដាន page ជាមួយសេវកង់មានសំណួរអីផ្សេងផ្សេងៗណាបាទចង់ប្រឹក្សាបច្ចេកទេសឬក៏ប្រាស់ប្រាស់ធាតុចូលជីថ្នាំបងប្អូនអាចតាក់ទងមកក្នុង page របស់សុំហ៊ុនសេវកង់ឬក៏មកលេខខ្ញុំផ្ទាល់060 66 7 22ណាបាទ OK អញ្ចឹងអរគុណបងប្អូនច្រើនហើយបងប្អូនអឺជិះកាត់បាទចការជែកនៀកខៀវបង្កេតបងប្អូននឹងឃើញសម្រស់ណាបាទសម្រស់ទុរេនបាទរបស់គាត់នៅក្នុងដំណាក់កាលនេះគឺកំពុងតែវគ្គផលិតផ្កាផលិតផ្កាបញ្ចេញផ្កាហើយណាហើយប្រហែលជាដាច់ខែនេះ យើងនឹងបិទវគ្គយកផ្កាហើយណាបាទបិទវគ្គយកផ្កាហើយព្រោះអឺផ្ការបស់គាត់គឺអត្រាហើបមកជិត80 90%ហើយហើយគាត់ចាប់ផ្ដើមតម្លើងទឹកណាបាទតម្លើងទឹកបាទតម្លើងទឹកបញ្ចេញផ្កាបន្ថែមអូសផ្កាបន្ថែមតិចតួចសម្រាប់ដើមដែលអត់ទាន់ចេញផ្កាណាបាទអរគុណបងប្អូនដែលបានតាមដានទស្សនាពីការ live Facebook របស់ខ្ញុំពីចំការនិខៀវបង្កេតតំបន់បែកលងអរគុណច្រើន។